ណាបានដល់ធម្មជាតិដែលគ្របសង្កត់នៅសត្វលោកណាដែលគ្របសង្កត់នៅសត្វលោកហើយបន្សាត់យកទៅណាហើយបន្សាត់នាំយកទៅហើយបន្សាត់នាំយកទៅដកឃ្លាឬព្រោះលិចចុះឬព្រោះលិចចុះណាឬព្រោះលិចចុះធ្វើឲ្យនៅខាងក្រោមធ្វើឲ្យនៅខាងក្រោមណាធ្វើឲ្យនៅខាងក្រោមហើយនាំទៅដោយសេចក្តីថាហើយនាំទៅដោយសេចក្តីថាណាហើយនាំទៅដោយសេចក្តីថាធ្វើឲ្យលិចចុះទៅក្រោមធ្វើឲ្យលិចចុះទៅក្រោមណាធ្វើឲ្យលិចចុះទៅក្រោមណាធ្វើឲ្យលិចចុះទៅក្រោមខណ្ឌចុះបន្ទាត់អោខៈនេះអោខៈនេះបើពោលដោយភូមិបើពោលដោយភូមិណាគឺគួចពន្លិចរហូតដល់ភវគៈព្រំណាគឺគួចពន្លិចរហូតដល់ភវគៈព្រំណាគឺគួចពន្លិចរហូតដល់ភវគៈព្រំស្គាល់ហើយណាភវគៈព្រំព្រំអីព្រំដែលខ្ពស់ជាងគេណាដកឃ្លាបើពោលដោយធัวបើពោលដោយធัวបើពោលដោយធัวអោខៈនេះគួចពន្លិចណាអោខៈនេះគួចពន្លិចឬកើតបានរហូតដល់ឬកើតបានរហូតដល់ណាឬកើតបានរហូតដល់កោត្រភូញាណណាកោត្រភូញាណដាក់ញាណមួយផងបើមិនដាក់ញាណទេច្រឡំកោត្រភូសង្ឃអីហ្នឹងស្រេចណាកោត្រភូញាណណាដូច្នេះអន្លង់ហ្នឹងគឺជាអន្លង់ទឹកធំណាណាមាន4ហ្នឹងគឺកាមមោខៈភវោខៈទិដ្ឋោខៈអវិជ្ជោខៈណាតាមពិតអង្គធម៌ដែលជាអោខៈហ្នឹងក៏គឺអាសវៈហ្នឹងឯងណាគឺអាសវៈដែលយើងរៀនហ្នឹងឯងប៉ុន្តែដើម្បីបញ្ជាក់ផ្ទួនទៅពាក្យដែលថាអាសវៈដែលជាគ្រឿងហូរហើយហូរឬក៏ត្រាំតាំងពីយូរមកមិនដឹងថាទីបំផុតត្រឹមណាដល់តែវាហូរយូរទៅសត្វលោកមិនបានលះបង់វាคล้ายទៅជាអន្លង់ណាហើយដល់ទៅជាអន្លង់ហ្នឹងវាមានតួនាទីគួចពន្លិចគួចពន្លិចសត្វលោកឲ្យទៅណាឲ្យទៅកាន់អបាយភូមិឲ្យទៅកាន់ក្នុងសង្សារវដ្តដែលជាអន្លង់ទឹកជ្រៅណាមិនឲ្យងើបពីសង្សារវដ្តហ្នឹងរួចនឹងហើយហូរអាសវៈដែលហូរហ្នឹងហូរចេញនៅរបស់ស្អីហូរចេញនៅរបស់មិនស្អាតដូចជាទឹកសំអុយដែលហូរចេញពីដំបៅចឹងហូរហ្នឹងក៏ក្លែកក៏ក្លាក់យ៉ាងណាទល់តែហូរហើយមិនចេះឈប់អញ្ចឹងទៅការហូរហ្នឹងវាជួនទៅជាអោខៈណាដូចជាទឹកចំនួនអញ្ចឹងវាតែងតែគួចគួចសត្វលោកទៅណាតែថាឈ្មោះជាអន្លង់ហ្នឹងអន្លង់ហ្នឹងមិនអន្លង់ធម្មតាទេអន្លង់ទឹកគួចណាគួចពន្លិចសត្វលោកឲ្យទៅខាងក្រៅណាទឹកគួចហ្នឹងវាវិលហ៎ទឹកគួចវិលហើយវិលពន្លិចហ្នឹងណាពន្លិចទៅគួចបោះសត្វលោកទៅទៅកណ្ដាលសាគរគឺមហាសមុទ្រសាគរគឺសង្សារវដ្តហ្នឹងណាជាធម្មជាតិដែលគួចពន្លិចសត្វលោកហ្នឹងវាអត់មានជាទ្រង់ទ្រាយវាអត់មានជារូបអីដើម្បីឲ្យយើងមើលឃើញទេព្រោះវាជានាមធម៌ឈ្មោះនៃលោភៈហ្នឹងឯងជាឈ្មោះនៃទិដ្ឋិជាឈ្មោះនៃអវិជ្ជាណាព្រោះតែអោខៈហ្នឹងឯងដែលសត្វលោកត្រូវលិចចុះ នៅក្នុងសេចក្តីប្រាថ្នាលិចចុះនៅក្នុងការយល់ខុសណាលិចចុះនៅក្នុងមោហៈអវិជ្ជាលិចនឹងលិចហៅមិនលឺណាបើវាលិចល្មមល្មមចេះតែដាស់មកបានដូចជាទឹកថោខៈអន្លងទឹកថែហ្នឹងតើការយល់ខុសហើយមិនងាយគ្រូណាបដៅទេដូចគ្នានឹងមនុស្សដែលលិចចុះទៅក្នុងអន្លងទឹកហ្នឹងវាជ្រៅហើយយើងចង់ដាក់ឈើឲ្យតោងដាក់មិនដល់បើវាជ្រៅពេកនោះមែនទេណាបើលិចល្មមល្មមលងល្មមល្មមនៅដឹងខ្លួនខ្លះដាក់ឈើទៅអាហ្នឹងនៅតោងសវេសវាអីឡើងមកបានចុះបើលិចជ្រៅទៅណាលិចជ្រៅទៅដាក់ឲ្យតោងមកបានដែរអត់ទេលងនឹងវាជ្រៅទៅដាក់ឈើក៏មិនដល់ទៀតអីអញ្ចឹងទៅយើងឃើញដូចជាការយល់ខុសកុំថាឡើយសំបីនៅក្នុងសាសនាផ្សេងសំបីតែនៅក្នុងពុទ្ធសាសនាយើងនឹងហើយក៏ដោយណាដូចជាជឿនៅក្នុងរឿងមង្គលភ្ញាក់ផ្អើលក្រៅពីមង្គល38ប្រការមានទេណាមានទេមង្គលសិរីសួស្តីព្រះអង្គសម្ដែងមានតែ38ប្រការទេកណាខំសាវត្តជាយខំសូត្រពេលសូត្រមន្តឲ្យលោកសូត្រប្រាប់រាល់ថ្ងៃណាតើសត្វលោកដើរតាមមង្គល38ប្រការច្រើនឬក៏ដើរកម្មមង្គលខាងក្រៅច្រើនណាធ្វើទៅភ័យទៅបន់ស្រន់ទៅបានធ្វើបន់មិនតាន់ភ័យមិនតាន់ធ្វើទេបន់ហ្នឹងណាអើប្តីទៅណាប៉ាវាជិះយន្តហោះទៅប្រទេសវៀតណាមទៅថៃអីចឹងទៅអ្នកតាអីមានអ្នកតាអីប្រកែនៅហ្នឹងមានអ្នកតាអីអ្នកតាភ្នំហ៎ព្រំអូអ្នកតាព្រំអ្នកតាព្រំអើយបើសិនជាប៉ាវាមកវិញសុខសប្បាយទេខ្ញុំជូនមាន់មួយណាខ្ញុំជូននេះមួយឬក៏មកបន់ព្រះអង្គវត្តខេមវ័នហ្នឹងព្រះអង្គអើយបើប៉ាវាមកវិញមិនដោយនាងណាមកទេណាមកវិញតែឯងណាខ្ញុំធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៅវត្តហ្នឹងណាចឹងទេមានទេអត់ទេអ្នកមករៀនហ្នឹងសិតអត់ចឹងទេអត់ទេហ្នឹងហើយសាធុចឹងណាមិនចាំបាច់តតែអញ្ចឹងទេគឺថាបុណ្យហ្នឹងប្រព្រឹត្តទៅដើម្បីលះចិត្តអាក្រក់ហ្នឹងអានិសង្សដែលយើងឃើញបច្ចុប្បន្នញាតិញោមសិក្សាស្ដាប់ព្រះធម៌យូរយូរទៅលែងនឹកចង់សួរថាបានអានិសង្សស្អីអានិសង្សប្រមាណកាប់ប្រមាណកាប់ឬតែកាប់ហ្នឹងគឺភ័យហើយញាតិញោមដល់តែយើងយល់ធម៌មែនទេណាទីហោថាបុណ្យនេះទៅវាបានទៅសោយសុខសម្បត្តិហ្នឹងប្រមាណកាប់មិនដឹងអាប្រមាណកាប់ហ្នឹងវាងាប់ប្រមាណដងដងឯហ៎ណាទីហោថាបានទៅកើតជាទេវតា1សែនកាប់ឧទាហរណ៍ហើយទៅវាងាប់ប្រមាណដងហើយកើតជាមនុស្សបានជាស្ដេចចក្រ500ជាតិចឹងទៅហើយសួរថាអាកើត500ជាតិមិនដឹងថាងាប់500ដែរទេហ៎អាម៉េចឥឡូវយើងគិតមើលណោះគិតឃើញចឹងទេណាដូច្នេះដល់តែយើងច្បាស់លាស់មែនទែនឈប់ដូរយកសម្បត្តិក្នុងភពគឺធ្វើអ្វីអ្វីមានអធិស្ឋានបង្អោនទៅរកព្រះនិព្វានតែនេះយើងមិនពេញចិត្តនឹងការស្លាប់ឯណាហើយរាល់ថ្ងៃហ្នឹងយើងពេញចិត្តនឹងការស្លាប់ដែរណាដែលរៀនធម៌ប៉ុណ្ណឹងហើយក៏ដោយឮសេចក្តីស្លាប់មកភ័យឬក៏មិនភ័យណាហេតុអីបានវាខ្លាចព្រះនិព្វានព្រះនិព្វានណាកន្លែងអត់ងាប់ហ្នឹងមិនក៏ថាព្រះនិព្វានងាប់រហូតដល់អ្នកខ្លះយល់ថាព្រះនិព្វានងាប់អញស្រេចណាព្រះនិព្វានគឺកន្លែងអត់ងាប់ហ្នឹងឯងកន្លែងដែលអត់ជារៀបជាធិមរណៈស្លាប់ហ្នឹងឯងព្រះនិព្វាននោះណាមិនមែនកន្លែងងាប់ឯណាគ្រាន់តែយើងនិយាយតែព្រះអរហន្តលោកបរិនិព្វានលោកបរិនិព្វានយល់ថាព្រះនិព្វានហ្នឹងងាប់ដល់ព្រះនិព្វានងាប់លែងហ៊ានទៅបណ្ដោយណាហ៊ានទៅហ្នឹងក៏វាមិនមែននរណាមកគៀគួរយើងទេយើងវាអត់មានភ័ព្វសំណាងទទួលបានណាអាកន្លែងយើងសប្បាយហ្នឹងដូចភ្លើងគេដាក់ចង្រិតនេះមានគេដាក់ចង្រិតដែរណាអត់មានទេកំពង់ធំទៅស្ទងគេដាក់ចង្រិតច្រើនណាគេដាក់អាថង់សទៅដាក់អំពូលទៅដាក់ទឹកពីក្រោមទៅហេមិនមែនប្រកាសពាណិជ្ជកម្មឲ្យអ្នកណាធ្វើទេណាអ្នកស្ដាប់លើកុំធ្វើហ្នឹងហើយអឺដាក់ទៅដាក់ភ្លើងទៅចង្រិតវាមកចូលក្នុងហ្នឹងហើយសួរថាទីសុខដុមរមនារបស់ចង្រិតនៅកន្លែងភ្លើងហ្នឹងឬក៏វានៅក្នុងព្រៃនោះសុខជាងហ្នឹងនៅក្នុងព្រៃនោះសុខជាងវាមិនមែនមកឃើញភ្លឺភ្លឺហ្នឹងសុខទេតែយ៉ាងណាមិញសត្វលោកយើងដែលទៅរកកាមគុណផ្សេងផ្សេងដូចទៅរកភ្លើងឬក៏ដូចទៅរកព្រៃហ្នឹងណាទៅរកតែភ្លើងហ្នឹងឯងភ្លើងមែនហ្នឹងកន្លែងភ្លើងវភ្លើងអីស្ងាត់មនុស្សដែរស្ងាត់មនុស្សដែរអត់ស្ងាត់ទេប៉ុន្តែបើវត្តអារាមឯងស្ងាត់មនុស្សដែរស្ងាត់មិនសូវមកទេណាណានិយាយទៅជាចូលរឿងគេរឿងឯងណាណារឿងគេអីរឿងកិលេស ជើងនឹងវាមិនចេះឈានទៅទេបើអត់មានចិត្តវិញ្ញាណវាមានទៅអីជើងនឹងវាជាវត្ថុមិនដឹងរូបរាងកាយនឹងវាអត់មានដឹងអីទេនៅគួចទៅគ្រាន់តែអញ្ចឹងបានអារម្មណ៍នេះអញ្ចឹងហើយបានជាអារម្មណ៍នឹងលោកសម្ដែងថាជាលោកាមិសៈណារូបាអារម្មណ៍សត្តិអារម្មណ៍កន្ធិអារម្មណ៍រក្សាអារម្មណ៍ផតថាពីអារម្មណ៍ហ្នឹងព្រះអង្គសម្ដែងថាជាលោកាមិសៈលោកាមិសៈហ្នឹងគឺជាគ្រឿងបញ្ឆោតគឺជាគ្រឿងបន្លំជាគ្រឿងបោកប្រាស់របស់លោកនេះណាគឺជាការបញ្ឆោតជាការបោកប្រាស់របស់លោកហ្នឹងតើវាបោកប្រាស់សត្វលោកយ៉ាងម៉េចទៅញាតិញោមមើលតាំងពីនៃពីណាមកសត្វលោកយើងចាញ់បោករូបសម្លេងក្លិនរសផតថាពៈហ្នឹងចាញ់បោកយ៉ាងម៉េចខ្លះស្រឡាញ់ទៅរូបល្អខំតុបខំតែងទៅសម្លេងពីរោះខំរស់ណាអាណាមិនសូវលឺបាសដាក់បាសឲ្យលឺបន្តិចទៅអាហ្នឹងមិនចាញ់បោកសម្លេងមែនទេនៅតាមផ្ទះមានទេមានមានមានអាបាសរៀងកលួងធំធំវាលឺដិលដិលអញ្ចឹងទៅណាអាហ្នឹងវាចាញ់បោកសម្លេងណាហើយបើមិនចាញ់បោកហ្នឹងទេចាញ់បោកពាក្យសរសើរគេប្រអាប់មិនចូលចិត្តទេគេសរសើរគេបញ្ចូលទៅអាហ្នឹងមិនចាញ់បោកសម្លេងដែរឃើញទេគ្រាន់តែមិនចូលចិត្តស្ដាប់បាសក៏ប៉ុន្តែខ្ញុំចូលចិត្តគេបញ្ចូលដែរតើនឹងចាញ់បោកអីចាញ់បោកសម្លេងមិនចឹងតាមពិតអ្វីដែលមកប៉ះហ្នឹងជាសត្វរូបសម្លេងវាកើតពីចិត្តអ្នកដទៃហ្នឹងជាសមុទ្ឋានឃើញទេហៅថាវជ័យវិញ្ញតិរូបហើយគ្រាន់តែវាកើតពីចិត្តរបស់គេជាសមុទ្ឋានហើយវារលត់នៅមាត់គេបែបដែរដែលមកហ្នឹងមកបន្តញ័រតាមអាកាសធាតុទេដែលមកប៉ះទប់ជាមួយនឹងសោតប្រសាទអីចក្ខសោតវិញ្ញាណក៏បានដឹងនៅសម្លេងហ្នឹងហើយក៏រលត់ទៅបញ្ជូនមកមโนទ្វារវិថីនោះក៏ចេះត្រេះរិះទៅពាក្យហ្នឹងគេនិយាយថាម៉េចថាម៉េចមិនដឹងថាអូគេសរសើរអញចូលណាគេសរសើរអូលោកយាយហ្នឹងល្អណាគាត់កាន់សិលតាំងពីយូរញឹមជ្រុះស្លាពីមាត់មិនដឹងខ្លួនទេណាហើយលោកតែគេបង្អាប់វិញមើលណាគេបង្អាប់វិញមើលម៉េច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 ដែរណាអាត្មាធ្លាប់និយាយញឹករឿងមួយនោះគេប្រសោតយាយទៅសិលសុំសិលដែរឮដែរណាលោកយាយគាត់ទៅសុំសិលសុំសិលក្មេងៗគេពិសោធន៍មើលណាគេពិសោធន៍មើលមើលលោកយាយហ្នឹងឃើញតែទៅវត្តរស់សិលមិនដឹងគាត់អស់ខឹងហើយនៅណោះពិសោធន៍មើលតោះពិសោធន៍ក៏ពិសោធន៍តែគេសួរទៅលោកយាយមកពីណាលោកយាយអើយាយមកពីវត្តអាចៅហើយទៅវត្តធ្វើអីយាយទៅសុំសិលណាហើយក្មេងសួរថាចុះលោកយាយសុំសិលប្រមាណយាយសុំសិល8បានក្មេងថាអូសិល8អញ្ចឹងបានមុខជូរដូចស្វាហ្នឹងណាដល់ប៉ុណ្ណឹងបោកស្រាក់ទៅហ្មងកូនអាណាគេស្អីស្អីជេរចៅហ្នឹងណាជេរក្មេងហ្នឹងបានបន្តិចហ្នឹងជេរចៅហ្នឹងក្មេងហ្នឹងគេទៅបំផអូយលោកយាយសុំកម្មាទោសខ្ញុំសុំទោសសុំទោសស្អីនិយាយមានដឹងអីអីអីណានេះណែមើលក្បាលអញអង្កោយូរហើយណាហ្នឹងណាអញចាស់ណាធ្វើយាយឯងកើតណាវាអាចាស់ហ្នឹងយកទៅខឹងគេណាហើយបើកោសក់ឲ្យកាន់តែខឹងកោធ្វើអីណាឬក៏កោដើម្បីបង្អួតគេណាឥឡូវស្មាគ្រាន់តែសួរថាមុននឹងកោហើយក្រោយកោទីហោថាមនុស្សម្នាក់ហ្នឹងការដែលយើងមិនតន់កោគេយកដៃមកគោះក្បាលយើងលេងដល់2 3ឆ្នាំក្រោយក៏យើងកោសុំសិលទៅហើយគេគោះម្ដងទៀតតើណាខឹងជាងអាការនៅសក់ខឹងជាងឬអាការកោហើយខឹងជាងគិតមើលមើលណាណាហើយកោធ្វើអីណាកោធ្វើអីកោពូនកិលេសឬក៏កោឲ្យអស់កិលេសហើយអាការប្រកាន់ហ្នឹងកិលេសឬក៏មិនមែនកិលេសឬក៏មិនមែនកិលេសបន្តិចទៀតចូលដល់កិលេសនឹងច្រើនណាស់ជាអនុស័យជាស្អីស្អីមិនសន្ធឹកមានអនុស័យណាជាស្អីស្អីមិនសន្ធឹកហ្នឹងគឺរឿងកិលេសហើយបើកោទៅបកើងខ្លួនកិនកាន់តែខ្លាំងណាប៉ះលែងបានប៉ះញើប៉ះញើណាហើយកោសក់ហ្នឹងធ្វើអីណាហ្នឹងហើយក្មេងហ្នឹងដល់ឲ្យលោកយាយខឹងអញ្ចឹងគេសុំទោសសុំទោសសុំទោសអីអាងជេរឲ្យសុំទោសអាថាឲ្យសុំទោសថាកូនអាណាមីណាអីចឹងចេះថាបើខឹងគាត់ហើយសុំទោសលោកយាយតាមពិតខ្ញុំមិនមែនចង់ថាទេខ្ញុំចង់សាកមើលណាក៏ខឹងឃើញលោកយាយទៅវត្តយូរហើយសាកមើលតើលោកយាយទៅវត្តយូរហើយសុំសិលយូរហើយនឹងអស់ខឹងអានៅហើយមកគាត់ថាចុះបើសាកមិនកុំប្រាប់អញមុនអានេះវិញឲ្យគេប្រាប់មុនតែប្រាប់មុនដឹងខ្លួនបាត់ហើយណោះណាគេសាកមើលសាកអត់ដឹងខ្លួនហ្នឹងគេហៅថាសាក គាត់ថាបើសាកមិនក៏ប្រាប់យាយមុនយាយមិនទៅខឹងឲ្យដឹងតែចៅឯងសាកយាយអត់ខឹងទេប៉ុន្តែស្មានតែចៅឯងលេងមែនទេណារឿងទាំងអស់គេមែនក៏ដោយលេងក៏ដោយក៏ដូចជាការសាកលបងដួងចិត្តរបស់យើងអញ្ចឹងគេថាមកសមចិត្តក៏ដោយមិនសមចិត្តក៏ដោយណាចេះនិយាយថាអូយយាយឥឡូវហ្នឹងវាចាស់ហើយកម្លាំងនៅវាទ្រាំភ្នែកមើលវាព្រិលអស់ណាកម្លាំងហ្នឹងប៉ុន្តែចិត្តអន់អត់ណាចិត្តហ្នឹងវាអន់តាមចាំតាមខ្លួនហ្នឹងអត់ក្រែងលោវាញើកឡើងតែដឹងណាខ្ញីកាន់តែចាស់អូអត់កើតទេចឹងណាឲ្យកិលេសហ្នឹងវាទ្រាំតាមតាមខ្លួនយើងដែលចាស់ហ្នឹងណាចឹងបានភាសិតលោកគ្រូក៏ដាក់ក្នុងបទពិចារណាមួយហ្នឹងថាម៉េចថានៅឆ្ងាយណាដូចនៅចិត្តនៅចិត្តពិតដូចនៅឆ្ងាយកម្លាំងចិត្តខ្លាំងជាងកម្លាំងកាយតែបើអត់បាយសូមបន្ថយកម្លាំងចិត្តណានៅចិត្តដូចនៅឆ្ងាយហ្នឹងដូចថានៅចិត្តជួនកាលអ្នកខ្លះនៅចិត្តមិនដែលស្ដាប់ធម៌ទេមែនទេដឹងគ្នាទេចឹងអត់ទេណាដល់នៅឆ្ងាយដូចនៅចិត្តនៅឆ្ងាយពីគ្នាក៏ស្គាល់គ្នាដែរឲ្យតែអធិស្ឋានត្រូវគ្នាណាកម្លាំងចិត្តខ្លាំងជាងកម្លាំងកាយអាហ្នឹងវាធម្មតាតែចិត្តតាំងចិត្តហើយវាខ្លាំងប៉ុន្តែបើសិនជាអត់បាយសូមបន្ថយកម្លាំងចិត្តអត់បាយហ្នឹងជាងសរសើរសិល8មិនអត់បាយល្ងាចណាហើយអត់បាយល្ងាចមិនក៏ចិត្តកាន់តែខ្លាំងណោះចឹងមែនមែនណាយើងកាកាន់សិលកាន់តែខ្លាំងណែណែមើលក្បាលអញហីយកកន្លែងហ្នឹងយកទៅខឹងគេណាបួសច្រើនទៅអីទៅក៏ប្រកាន់ច្រើនចឹងទៅអាត្មាពីក្មេងមកនិយាយប៉ះបន្តិចមិនបានទេណាប្រកាន់ណាលោកអាំងនេះអញបួសពុកពហិ2 3ណាកុំមកអីអីចឹងឯងលេងលេងចឹងហ្មងហើយអាត្មាខ្លាចលោកទៅហើយដល់មកគិតទៅស្រេចបួសហើយយូរយូររាប់ភាសាឡើងមាននេះអញ្ចឹងស្រេចទៅមិនទៅណាហើយលះអីចម្រើនអីណោះចម្រើនអីពេលហ្នឹងចម្រើនមាននេះណាហ្នឹងដូច្នេះយើងពិនិត្យមើលក្នុងជីវិតយើងហ្នឹងតើយើងធ្វើហ្នឹងមិនមែនតាមទម្លាប់ទេយើងចូលទៅហ្នឹងវាបានអីហើយធัวព្រះអង្គឲ្យលះអីណាយើងត្រូវតែប្រព្រឹត្តប្រតិបត្តិតាមពេលហ្នឹងឯងពេលស្ដាប់ពេលសិក្សាយល់ហ្នឹងតើយើងទុកធ្វើអីអកុសលធម៌ហ្នឹងណាវាមិនមែនចាំកិលេសកើតសិនហើយបានយើងមានពេលវេលាខឹងអីខឹងសិនទុកវាសិនណាចាំអញរួចកិច្ចការងារអញទៅសមាធិ10ថ្ងៃអញ្ចឹងឯងហើយមិនទៅនៅបរទេសសបោអញ្ចឹងឯងស្អីស្អីខឹងសិនទៅស្អីសិនទៅចាំមើលតាហើយចាំអញទៅសមាធិ10ថ្ងៃលៀងវាណាហើយទៅលៀងឯណាបើកិលេសទៅបាត់ទៅហើយនៅកិលេសហ្នឹងវាមានជាប់ដូចក្អែលនៅឲ្យយើងដោះធ្វើការសិនចាំទៅដោះជ្រះហើយណាកើតហើយវារលត់បាត់ហើយសន្សំទៅជាអបនិស្ស័យទៅជាអនុស័យទៅជាអធិស្រ័យហ្នឹងកាន់តែខឹងកាន់តែខ្លាំងទៅហើយទៅលៀងឯណាអានេះមិនខុសអីអំពីចោលមកលួចអត់តន់យកចិត្តទុកដាក់លួចអីលួចសិនចាំវាលួចទៅបាត់ចាំអញប្តឹងប៉ូលីសអញ្ចឹងហ៎ម៉េចម៉េចណាតាមពិតដែលយើងប្រយ័ត្នអាចតន់ចោលបានវាទល់តែប្រយ័ត្ននៅពេលដែលចោលចូលមកហ្នឹងក៏ប្រយ័ត្នមុនពេលដែលចោលចូលមកតែបើចូលមកហើយអ្នកដែលចង់បន្លំមកហើយយើងតាមដានមើលស្ដាប់ធម៌រាល់ថ្ងៃអំពីកិលេសហ្នឹងឲ្យស្គាល់ចោលចោលគឺកិលេសក្នុងចិត្តសន្តានរបស់យើងហ្នឹងឧទាហរណ៍ឲ្យស្ដាប់ណាឧទាហរណ៍ញាតិញោមលក់អីនៅណានៅផ្សារហ្នឹងហើយមានគេទូរស័ព្ទប្រាប់ថាអ្នកអើយអ្នកមានមនុស្សមិនល្អចូលទៅហាងហ្នឹងហើយប្រយ័ត្នណាកាលណាគេប្រាប់អញ្ចឹងយើងប្រយ័ត្នឬក៏មិនប្រយ័ត្នដេកត្រេលអត់ដឹងខ្លួនកើតទេអត់ទេត្រូវប្រយ័ត្នភ្នែកហ្នឹងមើលដែរអញ្ចឹងត្រូវសួរបញ្ជាក់ទៀតទៅអ្នកមិនល្អហ្នឹងត្រង់ទ្រាយយ៉ាងម៉េចអីយ៉ាងម៉េចសួរទៀតណាដូចយើងស្ដាប់ហើយយើងមិនយល់យើងសួរថាតើអនុស័យហ្នឹងវាមានប្រភេទយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចស្វែងយល់តាមបរិយត្តិធម៌ហ្នឹងដានគេប្រាប់ថាមនុស្សហ្នឹងរៀងកតុកកទឿអីឬក៏រៀងខ្មៅពាក់អាវនេះអាវនោះសង្កេតមើលនៃដល់មើលទៅឃើញគឺស្តៀងគ្នា2 3នាក់វាចង់ច្រឡំគ្នាអីមែនប៉ុន្តែមិនទៅសង្កេតមើលអាណាដែលពាក់អាវសទេព្រោះគេប្រាប់ពាក្យថាពាក់អាវក្រហមប៉ុន្តែវាពាក់អាវក្រហមហ្នឹងមានច្រើនគ្នាហ្នឹងអញ្ចឹងឃើញអ្នកពាក់អាវក្រហមហ្នឹង2 3នាក់នៅវាសង្ស័យមិនដឹងមួយណាមិនទាន់ច្បាស់សួរទៀតសួរថាចុះពាក់អាវក្រហមហ្នឹងឃើញ2 3នាក់នោះតើមនុស្សហ្នឹងរៀងរោយ៉ាងម៉េចសបោយ៉ាងម៉េចពួរយ៉ាងម៉េចច្រមុះប្រវែងម៉ានណាអញ្ចឹងទៅគេប្រាប់ប្រមិតម្លិតបាត់ទៅបានដឹងថាអូ មនុស្សនឹងរៀងខ្ពស់បន្តិចសក់នឹងត្រឹមកអីអីស្គាល់ច្បាស់តាមដានអត់ហ៊ានបដែតបដោយព្រោះដឹងថាមនុស្សហ្នឹងក៏ខូចមនុស្សណាអាក្រក់ហើយតាមដានហើយមនុស្សដែលចូលមកហ្នឹងកាលណាដឹងថាយើងតាមដានគាត់អញ្ចឹងគាត់មានឱកាសលួចអីទេណាអត់មានទេយ៉ាងណាមិញអកុសលធម៌ហ្នឹងយើងសិក្សាឲ្យដឹងយើងតាមដានអញ្ចឹងហើយតាមដានពេលណាតាមដានពេលវាចូលមកហ្នឹងពេលខឹងហ្នឹងមិនក៏មិនតាមដានពេលហ្នឹងណាព្រោះស្អីស្អីសិនណាលេងតប៉ែហ្នឹងសិនហើយលេងយ៉ាងអីហើយចាំកន្លែងទៅវិញហើយបានយើងតាមដានមិនតាន់វាណាដូចគេទេទៅប្រាប់នេះមានមនុស្សអាក្រក់ចូលហើយអស់ចូលអីចូលអញដេកសិនចាំដល់គេលួចអស់ញាក់ឡើងអឺអស់មែនតើបានប្តឹងប៉ូលីសទៅប្តឹងអីណាវាទៅបាត់ទៅហើយនោះណាអញ្ចឹងវាគឺត្រូវតែរលឹកដឹងសភាវៈដែលកំពុងប្រកបហ្នឹងវាសំខាន់ដែលជាបដិបទាទរោសតិប្បដ្ឋានដែលជាលោកយៈក៏ដោយក៏ប៉ុន្តែសតិប្បដ្ឋានដែលជាលោកតរៈហ្នឹងបើអត់មានលោកយៈហ្នឹងដែលជាបាតជាគ្រឿងទ្រព្យតើឲ្យលោកកតរៈសតិប្បដ្ឋានហ្នឹងកើតឡើងយ៉ាងម៉េចណាណាដូចជានៅក្នុងប្រសូតមួយព្រះអង្គសម្ដែងអំពីអន្ទ្រិយភាវនាសូត្រសូត្រម្សិលមិញអំពីសព្ពាសវៈសង្វរៈសូត្រនៅក្នុងបិដកលេខ22ទេណាហើយប្រសូតមួយទៀតនៅក្នុងលេខ28នោះព្រះអង្គសម្ដែងអំពីអន្ទ្រិយភាវនាសូត្រនឹងអំពីការចម្រើនឥន្ទ្រីណាចម្រើនឥន្ទ្រីការសង្រួមការចម្រើនឥន្ទ្រីហ្នឹងតទល់ជាមួយនឹងសិស្សរបស់បារាសយៈព្រាមឧត្តរមានុបហ្នឹងចូលទៅរកព្រះសម្មាសម្ពុទ្ធចូលទៅថ្វាយបង្គំហើយបានព្រះអង្គសួរថាមនាលឧត្តរមានុបឮថាបារាសរិយព្រាមហ្នឹងតែងតែបង្រៀនសិស្សទាំងឡាយរបស់ខ្លួនហ្នឹងឲ្យជាអ្នកចម្រើនឥន្ទ្រីចឹងមែនទេបានក្រាបទូលព្រះអង្គថាពិតមែនតើគ្រូរបស់អ្នកហ្នឹងបង្រៀនថាម៉េចណាគ្រូរបស់អ្នកហ្នឹងបង្រៀនថាម៉េចបានទូលព្រះអង្គថាបបិទ្ធព្រះអង្គដែលចម្រើនគ្រូរបស់ខ្ញុំព្រះអង្គហ្នឹងតែងតែបង្រៀនសិស្សថាចូលកុំមើលរូបដោយភ្នែកចូលកុំស្ដាប់សំឡេងដោយត្រចៀកណាហើយព្រះអត្ថកថាប្រែខៃសេចក្តីថាកុំមើលក្នុងទីនេះគឺមិនគប្បីមើលមិនមែនថាកុំមើលសោះថាបើចង់ឲ្យវាស្ងប់កុំគប្បីមើលរូបកុំគប្បីស្ដាប់សំឡេងណាអញ្ចឹងស្ងប់ហើយដូចយើងចូលចិត្តទៅបិទភ្នែកទៅវាស្ងប់ហើយណាដោយមិនមានការសិក្សាពិចារណាអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលឧត្តរមានុបប្រសិនបើគ្រាន់តែមិនមើលរូបឈ្មោះថាការចម្រើនឥន្ទ្រីគ្រាន់តែមិនស្ដាប់សំឡេងឈ្មោះថាការចម្រើនឥន្ទ្រីអញ្ចឹងអ្នកខ្វាក់ពីកំណើតហើយអ្នកគួរពីកំណើតថ្លង់ហ្នឹងឈ្មោះថាឥន្ទ្រីបរិបូរណ៍ឈ្មោះថាជាអ្នកចម្រើនឥន្ទ្រីព្រោះអ្នកខ្វាក់មិនដែលឃើញរូបភ្នែកហ្នឹងបើកក៏ដូចបិទបិទក៏ដូចបើកណាតិចហ្នឹងខ្ទប់ក៏ដូចមិនខ្ទប់វាអត់ដែលឮសំឡេងអញ្ចឹងអ្នកដែលថ្លង់ហ្នឹងឈ្មោះថាចម្រើនឥន្ទ្រីដូចយើងឮស្អីស្អីជារត់ទៅរកកន្លែងស្ងាត់អត់ចង់ឮខុសពីឧត្តរមានុបណាឬក៏ដូចគ្នារែងកិច្ចចេញអំពីការដែលពិតនោះរឿងដែលពិតគឺត្រូវសិក្សារលឹកដឹងតើអ្វីដែលកំពុងប្រកបហ្នឹងណាកាលណាយើងបដិសេធជាមួយនឹងអារម្មណ៍ក៏ឈ្មោះថាការបដិសេធជាមួយនឹងអរិយមគ្គដែរព្រោះអារម្មណ៍គ្រប់ប្រការទាំងអស់សុទ្ធតែជាអារម្មណ៍នៃការរលឹកអារម្មណ៍នៃការមានសតិស្មារតីបានទាំងអស់វាមិនមែនរើសអារម្មណ៍ទេដល់អារូបនេះល្អបានខ្ញុំធ្វើធัวកើតនោះអារូបនោះមិនល្អខ្ញុំអត់ពេញចិត្តទេអីអញ្ចឹងហើយអ្នកណាមករំខានខ្ញុំខ្ញុំធ្វើធัวអត់កើតទេហើយមើលតែខ្លួនឯងអ្នកធ្វើធัวហើយដូចទោសៈលោភៈធ្វើដែររាល់ថ្ងៃដែលវាកើតមកហ្នឹងណាបានធ្វើទេណាមិនក៏វាមកបើប្រកែធ្វើមិនក៏មិនធ្វើមួយថ្ងៃមួយថ្ងៃឲ្យកើតតែមហាកុសលរហូតទៅមិនក៏ចាំបាច់ខឹងណានឹងបានព្រះអង្គសម្ដែងអំពីរឿងភិក្ខុនៅក្នុងសាសនានេះចម្រើនឥន្ទ្រីវាផ្សេងរឿងពួកព្រាហ្មណ៍ចម្រើនឥន្ទ្រីវាផ្សេងទៅព្រះអនន្តហ្នឹងនិមន្តព្រះសម្មាសម្ពុទ្ធឲ្យសម្ដែងអំពីការចម្រើនឥន្ទ្រីហ្នឹងយ៉ាងណាណាបានព្រះអង្គសម្ដែងអំពីការឃើញរូបហ្នឹងហើយដើម្បីសុខវេទនាកើតឡើងទុក្ខវេទនាកើតឡើងវេទនាមិនជាទុក្ខមិនជាសុខកើតឡើងក៏កំណត់ដឹងមានសតិស្មារតីរលឹកដឹងត្រឹមតែជារូបដែលកើតឡើងសម្លេងដែលកើតឡើងខណៈនោះកាលណាកំណត់ដឹងរឿយៗហើយវិបស្សនូបេក្ខាក៏កើតឡើងយ៉ាងឆាប់រហ័សដូចជាគ្រាដែលបើកភ្នែកនិងបិទភ្នែកលឿនយ៉ាងណាវិបស្សនូបេក្ខានឹងក៏កើតរលឹកក៏កើតតន់ពេលនឹងសតិរលឹកដឹងនោះ ណាទៅរហូតទៅច្រើនណាស់កន្លែងហ្នឹងជាការសម្ដែងថាធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងវាមិនមែនលើតែស្អីមួយមួយទេយើងកុំយកអធ្យាស្រ័យរបស់យើងថាអ្នកមនុស្សគ្រប់គ្នាវាត្រូវតែធ្វើអញ្ចេះសិនដល់ត្រូវតែធ្វើសមាធិសិនទៅបានចម្រើនវិបស្សនាក្រោយចាំចម្រើនសតិប្បដ្ឋានក្រោយចេះតែថាអញ្ចឹងទៅណាហើយយើងមើលដូចជាព្រះអរិយបុគ្គលដោយច្រើនអ្នកខ្លះទៅផឹកស្រាមុខព្រះសម្មាសម្ពុទ្ធមានទៅគិតតែធ្វើសមាធិឯណាដូចសម្លាញ់របស់លោកយាយវិសាខា500នាក់ណាប្តីឃើញប្រពន្ធនឹងមួយយាតមិនបានយកទៅផ្ញើលោកយាយវិសាខាដើម្បីឲ្យឆ្លងល្អនោះណាហ្នឹងហើយដល់ប្តីទៅបាត់មកវិញប្តីជប់លៀងផឹកស្រាអីម្ដងម្កាលសល់ស្រាហ្នឹងលួបផឹកណាដល់ផឹកទៅដឹងតែវាស្រួលវាទន់មាត់ស្រួលប្តីទៅធ្វើការបាត់លួចតែផឹកស្រាអត់មានធ្វើអីនោះនិយាយវិសាខាចេះតែស្ដីបន្ទោសឲ្យខ្លះទៅហើយអត់ហ៊ានផឹកនៅផ្ទះហ្នឹងទេខ្លាចគេដឹងចឹងទៅឲ្យលោកយាយវិសាខានាំទៅសួនច្បារទៅទៅលួចផឹកស្រានោះឯងលើក្រោយដឹងទៀតលោកយាយវិសាខាសុំយាយវិសាខាទៅដើរលេងទៀតលែងជូនទៅបើទៅវត្តទៅណាបើទៅវត្តទៅណាជូនទៅវត្តធ្វើជាយកផ្កាយកអីទៅបូជាព្រះសម្មាសម្ពុទ្ធមួយបាច់មួយបាច់ប៉ុន្តែដាក់កប៉ុកស្រាក្នុងអាផ្កានោះឯងណាក្នុងកាពីថាខួចខួចហ្នឹងមិនដឹងមិនខួចស្គាល់ទេណាខួចហ្នឹងវាមកកប៉ុកក្នុងហ្នឹងដូចយើងប្រើដបប្រើឃ្លោកអីដាក់ស្រាហ្នឹងណាទៅស្ដាប់អត់មកអង្គុយមុខទេទៅអង្គុយខាងក្រោយក្រោយមើលសំដែងធ្វើយូរយូរយូរកេះគ្នាងើយដាក់មកអឺអញ្ចឹងទៅណាហើយមុខព្រះសម្មាសម្ពុទ្ធហ្នឹងយើងគិតមើលណាញាតិញោមហ៊ានទេអញ្ចឹងក្រំបើចុះណាមុនដំបូងវាចេះលាក់ចេះអីណាលាក់លួចដាក់មកអឺលើកគឺដល់ដាក់ច្រើនគឺទៅវាទួនទួនទៅដាក់មែនទេបោះស្អីស្អីចោលទៅឡើងរំបណ្ដោយណា500នាក់ឡើងរំបណ្ដោយមុខព្រះសម្មាសម្ពុទ្ធហ្នឹងយើងគិតមើលមើលណាហើយក្នុងការនោះទេវតាបពួកមានហ្នឹងកាន់តែបណ្ដាលចិត្តនាងហ្នឹងឲ្យវង្វេងទៅឡើងរំមុខព្រះអាក្រក់មើលប៉ុណ្ណាកំពុងស្ដាប់ធម៌ឲ្យឡើងរំឥឡូវញាតិញោមស្ដាប់ធម៌ទៅឡើងរំទាំងអស់គ្នាអីទៅគិតមិនទៅហ៎បានព្រះអង្គក្នុងការនោះព្រះអង្គបាននិមិត្តវត្តចេតពុនទាំងមូលនឹងឲ្យល្ងឹតឈឹងណាល្ងឹតដូចនៅក្នុងសីតន្តរនរកអត់មានពលឺអីបន្តិចណាល្ងឹតឈឹងទៅព្រះអង្គបញ្ចេញពលឺពីបវរកាយរបស់ព្រះអង្គនឹងស្មើនឹងប្រច័នរាប់ពាន់ភ្លឺប្រងព្រាតនាងនឹងឃើញពលឺចេញពីព្រះអង្គទៅរត់មករត់ទីពឹងភ័យណាអាស្រាសវឹងនឹងស្វាងអស់ទៅភ័យខ្លាំងពេកទៅភ្លេចសវឹងទៅណាបានព្រះអង្គសម្ដែងបគាថាកោនហាសោកិមាននន្តោនោះកោតនាងទាំងទាំងឡាយនឹងសើចសប្បាយរីករាយអញ្ចឹងទៅកើតនិច្ចំបច្ចលិទេសតិការបើភ្លើងកំពុងតែឆេះយ៉ាងនេះភ្លើងហ្នឹងភ្លើងកិលេសរាគៈទោសៈមោហៈហ្នឹងឬក៏ភ្លើងជារៀបជាអធិហ្នឹងកំពុងតែដុតហ្នឹងដែលកំពុងតែដុតយ៉ាងនេះកោតតែសើចសប្បាយអញ្ចឹងទៅកើតដែរអន្តការេណអនធៀបបើវាល្ងឹតឈឹងយ៉ាងនេះព្រះអង្គប្រៀបធៀបអាល្ងឹតដែលព្រះអង្គទ្រង់និមិត្តហ្នឹងមកប្រៀបធៀបអាល្ងឹតក្នុងចិត្តនេះមោហៈអវិជ្ជានេះបើវាល្ងឹតឈឹងអញ្ចឹងបតិបណ្ណកវេសតៈហេតុម្ដេចបានជានាងទាំងឡាយមិនស្វែងរកប្រតិបគឺប្រធัวណាឬគឺការចម្រើនបញ្ញាហ្នឹងចប់ប្រគាថាហ្នឹងសម្រាប់ជាសោតាបណ្ណបុគ្គលទាំងដែលស្រាមិនតាន់ចេញមកអស់ផងស្រានៅក្នុងពោះឥឡូវសម្រាប់សោតាពេលហ្នឹងមានដាច់សិលអីទៀតដាច់សិលអាផឹកមុននោះប៉ុន្តែស្រានៅក្នុងពោះស្រេចហើយវាឈប់ដាច់ហើយសិលហ្នឹងណាគងចិត្តស្ដាប់ប្រធัวទៅមានវិបស្សនាកើតឡើងពេលហ្នឹងសម្រាប់សោតាទៅតើធ្វើស្អីមុនសិនស្រេចហើយទៅលើឧបនិស្ស័យអធិស្ស្រ័យអ្នកខ្លះស្ដាប់ភ្លាមមិនសម្រេចភ្លាមទេអញ្ចឹងហើយបានជាបុគ្គលវាចែកចេញជា3 4ពួកនោះមានឧបភដតញ្ញូស្ដាប់ភ្លាមសម្រេចភ្លាមវិបច្ចតញ្ញូស្ដាប់ហើយត្រូវការពន្យល់សេចក្តីបន្តទៀតដូចជាបញ្ញវគិសល់4អង្គទៀតឬក៏អ្នកទៅប្រតិបត្តិបន្ថែមទៅណាវាមិនដូចគ្នាទេស្រេចហើយនៅលើបញ្ញាគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់ឥន្ទ្រីគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់ការចម្រើនគឺចម្រើនឥន្ទ្រីនេះដែលមានសិទ្ធិន្ទ្រីវិរិយន្ទ្រីសតិន្ទ្រីសមាធិន្ទ្រីបញ្ញន្ទ្រីហ្នឹងដែលព្រះអង្គប្រោសសត្វដែលមានឥន្ទ្រីចាស់ខ្លានោះណាដូច្នេះរឿងហ្នឹងយើងស្ដាប់ឲ្យច្រើនទៅសិក្សាឲ្យច្រើនស្រាប់តែលែងឆ្ងល់ចម្លើយនឹងឆ្លើយប្រាប់យើងថាវាមិនមែននៅលើអ្វីមួយដោយពិតប្រាកដទេសូម្បីអគ្គសាវកក៏មានវិធីណាមានឧបនិស្ស័យផ្សេងផ្សេងគ្នាដែរអ្នកខ្លះខាងទុដងក៏ទុដងទៅអ្នកខ្លះខាងធម្មកថាក៏ធម្មកថាទៅខ្លះខាងពហុសោតក៏ពហុសោតទៅយើងមើលមើលសាវកដែលបានសម្រេចព្រះអរហន្តដូចគ្នាមានដូចគ្នាណាឧបនិស្ស័យផ្សេងផ្សេងគ្នាប៉ុន្តែបដិបទាដើម្បីអរិយមគ្គដូចគ្នា ណាប៉ុន្តែសំខាន់បំផុតនោះមិនមានសតិប្បដ្ឋានគឺមិនអាចសម្រេចមគ្គផលបានអាហ្នឹងដែលថាមិនអាចនោះតែព្រះអង្គសម្ដែងថាជាឯកាយនមគ្គព្រះអនុរុទ្ធបានសម្ដែងឲ្យអ្នកណាធុញទ្រាន់នឹងការចម្រើនសតិប្បដ្ឋានអ្នកនោះឈ្មោះថាធុញទ្រាន់នឹងអរិយមគ្គណាការធុញទ្រាន់នឹងសតិប្បដ្ឋានគឺធុញទ្រាន់នឹងជីវិតរស់នៅកិច្ចពីរបស់នេះទៅរបស់នោះមិនបានយល់សេចក្តីពិតក្នុងជីវិតឃើញរូបធុញនឹងរូបមានចម្រើនសតិប្បដ្ឋាននេះណាមានសតិរលឹកដឹងថាត្រឹមតែជារូបឯណាណាកុំយើងកុំគិតថាសតិប្បដ្ឋាននឹងគឺអ្វីផ្សេងក្រៅអំពីជីវិតដែលកើតឡើងនិងរលត់ទៅនឹងរូបដែលប្រកបនឹងសម្លេងដែលប្រកបនឹងវិថីចិត្តដែលប្រព្រឹត្តទៅនឹងក៏មានសតិផ្ដើមតាំងរលឹកឡើងនឹងឯងគឺជាការផ្ដើមសតិរលឹកដឹងនៅរូបធម៌និងនាមធម៌ដែលជាបព្វភាគនៃអរិយមគ្គណានឹងអោខៈនឹងចូលបានប៉ុណ្ណឹងហើយស្អែកយើងនឹងបន្តទៅទៀតនៅក្នុងអោខៈនឹងយោគៈណានឹងប៉ុណ្ណឹងចាស់សូមអនុមោទនាពុទ្ធហੰសរណង្គាចាហាមិ។